បាទអានេះយប់មិញអានេះនៅរាអាទិត្យលើងយប់មិញខ្ញុំតាមវាបាយណាគេបាយណាគេបងអើយតើយកវាយកអាអ្នកឆក់ហ្នឹងមិញអើយអើយអើយទៅទៅទៅណាចាប់បានជនសង្ស័យ2នាក់ធ្វើសកម្មភាពឆក់ឥឡូវនេះសមាជិកដេញដាក់ចាប់បានណាឆក់ពីណាមកអូនណៃឆក់ឲ្យគេណាឆក់គេឆក់គេឆក់គេអាឆក់គេអូនឆក់ទូសាបឯងឆក់ឆក់ស្អីផងស្អីបងស្អីស្អីស្អីជីមតគេណាអានឹងទឹកថតតថនតយូនេះទៅបងតតតតតបាទឆក់បងឆក់បានបងជន់រងគ្រោះនៅមុខសាលាខណ្ឌសែនសុខបងបាទឆក់នៅម្ដុំសាលាខណ្ឌសែនសុខបាទចូល live ក្រែមួយទៀតបាទឆក់ពីណាមកអូនមិញមើលបងសួរតិចអូនអញឆក់ពីណាមកអូនអញជីមតូនហ្នឹងមែនអូនជីមតូនហ្នឹងណាគេណែឆក់អូនណាគេណែឆក់អ្នកណាមួយណែអ្នកបើម៉ូតូអូនអ្នកណាបើម៉ូតូអូនអ្នកបើនេះអ្នកឆក់អូនឆក់បានទូសាមកអីគេអត់បានទេអត់បានទេមិញអត់បានទេយើងដេញពីនោះមកហើយអូហើយចំណុចណាមកអឺអូនអញឆក់ឃើញជនរងគ្រោះមកពីណាវិញបើអូនអញមកឃើញហ្មងទូសាមកអីគេបើអត់ដឹងទេហើយចាលោកដៃយកទៅហើយបលីគេតាមមកពីណាវិញអូនខ្ញុំជិះមកពីក្រួយវាណាអូបាទកាក់ណៃឆក់ប្រិមត្តជនបាទឆក់នៅម្ដុំសែនសុខបាទឥឡូវនេះចាប់បានហើយបាទនៅស្វីនអាកាស5មករាបាទឆក់ពីមកវត្តនងដែរមកបងចាប់បានហើយបាទនៅម្ដុំប្រាំមករាបាទគឺសមាជិកគាត់ខ្លួនបានហើយបាទចាប់បានហើយបាទគឺម៉ូតូឃ្លីកដែលពាក់ស្លាកលេខភ្នំពេញ1 GB បាទ59និង66ហ៎អត់មានអត់ហើយឆក់គេហើយខ្វាយទេបាទឃើញអូនណាក្មេងអូនអាយុប៉ុន្មានទេបើយុប៉ុន្មានទេបងយកមកបងឯងឆក់គេឯងឈ្មោះអីគេអូនឈ្មោះគេហ៎ឈ្មោះដំអាយុប៉ុន្មានហើយ15ឆ្នាំទេហើយឆក់លើកទី1ហ្នឹងលើកទី1ចុះអូនអាយុប៉ុន្មានហើយ15ដូចគ្នាហ៊ានមួយគ្នាអត់ទេអូនហ៊ានណាអរ៉ៃនៅភ្នំពេញថ្មីចាអូននេះហ្នឹងណាហ្នឹងចិត្តភ្នំពេញថ្មីដែរហើយឆក់ម៉ានដងហីទៅម្ដងហ្នឹងឯណោះហើយមិនបាច់កែតែឆក់ចឹងឆក់ទៅម៉ានម្ដងហ្នឹងឯណោះអត់បានសម្រេចទៀតមែនទេឆក់បានម៉ានដងហីហ៎ឆក់បានម៉ានដងហីទៅម្ដងហ្នឹងឯណោះឃើញគេមិនឃើញជនរងគ្រោះជិះម៉ូតូអីគេអូនអត់បានមើលដែរជនរងគ្រោះ today ណាបងអូបាទធាក់បងឥឡូវយើងដេញមកពីណាមិញដំបងឡើងទីមុខនេះណាបងមុខសាលាខណ្ឌបន្ទាប់មកយើងដេញប្រផាត់ប្រភីងដល់ណាបងចាញ់តាម598បាទ5698 598ហើយបន្តមកមិនទៀតបងមិនលឺសាត់ដេញធាក់បលីផងឯងធាក់ចង់ពីឌូធាក់បងឯងពីឌូទៀតហើយ
យើងដេញម៉ាអ្នកមិញបិញដេញម៉ាអ្នក2អ្នកទេណោះអូ3វា4អ្នកបង2ហើយណាណាទេបងផងអូបាទក្មេងក្មេងហ្នឹងខ្ញុំទៅសាទូសាទូសាតាមានជឿជឿចឹងនឹងក្មេងម៉ៅហ៎ជីទុំទេបាទដបងឡាយដបងឡាយជីពីណាទៅណាដែរបានបាននឹកឃើញឆក់គេហ្នឹងណាយមកជាជីដាលេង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 ជីជីតាវិញប្របួរនាំគ្នាដបងដបងឡាយប្របួរគ្នាទៅណាដែរទៅបាត់ភ្នំទៅបាត់ភ្នំទៅបាត់ភ្នំទៅធ្វើអីទៅអង្គុយលេងទៅអង្គុយលេងនៅហ្នឹងអូនណាហើយបន្តមកមួយទៀតដឹងបន្តមកណាជីជីតាបានឃើញគេបានឃើញឆក់ជីអញ្ចឹងជីវត្តបន្តមកវិញអញ្ចឹងជីវត្តបន្តមកវិញហើយម្ដងទៅណាវិញហងទៅផ្ទះហងទៅផ្ទះវិញបន្តមកឃើញគេមិនហិចគេលេងទូរស័ព្ទតិចឃើញគេលេងទូរស័ព្ទនៅដៃហ្នឹងហ៎ឃើញគេលេងទូរស័ព្ទនឹងដៃហើយគេជីអូនឯងលុកដៃឆក់ហ្មងទៅប្រាប់គ្នាអូនឯងថាម៉េចប្រាប់គ្នាអូនឯងថាម៉េចណាគេណែរៀបថាឲ្យគេឆក់នៅណាគេព្រងឡើយអូនឯងប្រាប់គេឬក៏ម៉េចគេប្រាប់គេប្រាប់អ្នកគ្នាអូអញ្ចឹងគ្នាមានគ្នាអូនឯងតទៀតអូអញ្ចឹងមានអូនឯងពុំមកអូនឯងនោះប្រាប់ថាម៉េចទូរស័ព្ទមើលទូរស័ព្ទមួយហើយអូនប្រហែលហ្នឹងឲ្យគេយកទៅតែណែលុកដៃយកទៅគេលុកដៃយកទៅមួយទៀតបានហ៎បានលុកដៃយកអូខេអូនឯងឆក់ឆក់បានឃើញហ៎ឥឡូវជាប់ដៃសមត្ថកិច្ចឃើញជាប់ខ្នោះហ៎មាននឹកដឹកឃើញដល់ប៉ាម៉ាក់ហ៎អញ្ចឹងហ៎ស្ដាយក្រោយហ៎ស្ដាយក្រោយហ៎ទៅអាយុ15ឆ្នាំទេអូនណាអូឯងឆក់ឆក់ឆក់នៅឆក់តែម្ដងទៅលើកទី1ទេអូនណាអូទៅលើកទី1ណោះណោបលីគេថាអូនឯង3 4ដងហ្នឹងដែរហ៎ខ្ញុំដែរតែម្ដងហ្នឹងបាទគេថាអូនឯងគេជឿជឿអូនឯងពីរនាក់វិញអត់ដល់យកប្រយ័ត្នពេញគុំគេថាអូនឯងឆោតខ្លួនជិះទៅបើបើអត់ដងខ្ញុំនិយាយតាមគាត់ឆោតតាមម្ដងដល់ទៅទីកន្លែងណាអូនឈ្មោះដំបាទអាយុប៉ុន្មានឯងអីដំនូដំបាទនូដំនូអូដំបាទអាយុប៉ុន្មានឯង15ឆ្នាំនៅណានៅ TK ស្នាក់នៅណានៅម្ដុំ TK នៅម្ដុំ TK ហ្នឹងហើយធ្វើការអីគេអត់ធ្វើការរៀនរៀនណាទីម៉ាន Simple រៀននៅណានៅជិតភ្នំពេញថ្មីបាទអូហើយថ្ងៃហ្នឹងនឹកឃើញនរគ្នាដើរទៅដើរលេងមកដល់ផ្ទះវិញឆក់ប្រាយទៅបាទអូបាទអព្រមរដូវជនក្មេងមែនតែនមក5 10ឆ្នាំឯងបាទបាយកំណត់បាទចេញមកពីដើរលេងឆក់ប្រាយឆក់បានឆក់ iPhone នេះក៏ឆ្នាំហី iPhone នេះគេអត់ដឹងណាស់ដឹង iPhone X គេក៏ iPhone 7ដឹងណាស់ពេលហ្នឹងដឹងទូរស័ព្ទអីគេអត់ដឹងហ៎អត់ដឹងម៉ាក់ទូរស័ព្ទម៉ាក់អីគេម៉ាក់អីទេដឹងតែទូរស័ព្ទធំបាទហើយឆក់បានយកលក់អីបាទយកលក់ណាវិញដឹងណាស់ដឹងឯណោះកែខ្លួនណោះអូនលឺឯងចង់ឆក់គេទៀតហ្នឹងបាទចេញឆក់បានអូនឯងឃើញមានទោសឯងឆក់ប្រុសអូនឯងដឹងថាឆក់ហ្នឹងមានទោសដែរតែហាអូនបាទបងដឹងថាឆក់មានទោសដែរបាទតោះបាទប្រេមរេសិនឥឡូវតាមទៅបាទគឺឆក់បាទប្រេមរេសិនបាទឆក់ជាក់ស្ដែងតែម្ដងបាទគឺប្អូនប្រុសពីរនាក់នេះបាទគឺធ្វើសកម្មភាពឆក់បាទទៅលើជនរងគ្រោះជានារីបាទជិះអាធុដេបាទឆក់មិនបានសម្រេច
បាទក៏ត្រូវបានសវត្ថកិច្ចខាងខណ្ឌសែនសុខបាទគឺប្រដេញចាប់បាននៅម្ដុំស្ពាន5មករាស្ថិតនៅក្នុងសង្កាត់ទឹកល្អក់ទី1បាទខណ្ឌទួលគោកបាទគឺកាត់ហេតនៅតោះអីតោះបាទគឺឆក់នៅម្ដុំសាលាខណ្ឌបាទសាលាខណ្ឌតែម្ដងបាទសាលាខណ្ឌបាទធ្វើការឃាត់ខ្លួនបានភ្លាមតែម្ដងនៅក្នុងសាលានៅក្រមស្ពានអាកាសបាទ5មករាឥឡូវនេះត្រូវបានសមាជិកបញ្ជូនទៅអធិការខណ្ឌសានសុកភ្លាមហើយក្មេងៗមែនតែនបាទគឺធ្វើការឆក់បាទឆក់ជនរងគ្រោះបាទនៅមុខសាលាខណ្ឌហ្នឹងឥឡូវនេះបាទគឺបាទបងប្អូនជាជនសង្ស័យគាត់ធ្វើសកម្មភាពឆក់ទូរស័ព្ទ iPhone ទៅលើនារីរងគ្រោះនៅម្ដុំផ្លូវសាលាខណ្ឌបាទសានសុកឥឡូវនេះត្រូវបានអធិកងកម្លាំងរបស់លោកអធិការបាទខណ្ឌសានសុកបាទមេវាងគឺធ្វើការប្រដេញនិងធ្វើការឃាត់ខ្លួនបានភ្លាមនៅចំណុចការថែតបាទនៅផ្លូវស្ពាន5មករាតែម្ដងធ្វើការឃាត់ខ្លួនបានភ្លាមផងដែរហើយដែរជនសង្ស័យគឺដេញធាក់ម៉ូតូសមត្ថកិច្ចបាទជាច្រើនតងបាទតែមិនដួលតែត្រូវបានមិនដឹងគឺដេញធាក់បាទដេញធាក់គ្រាលើម៉ូតូថាប្រធានបាទគឺបាទដេញធាក់គ្នារហូតដល់ដួលម៉ូតូទាំងសមត្ថកិច្ចទាំងជនសង្ស័យបាទគឺនៅម្ដុំក្រុមស្មៀនអាកាស5មករាឥឡូវនេះត្រូវបានសមត្ថកិច្ចខណ្ឌសានសុកត្រូវបានធ្វើការឃាត់ខ្លួនបានហើយបាទបាទជនសង្ស័យឆក់បាទឆក់ពីម្ដុំសានសុកមកឥឡូវនេះកំឡុងរបស់លោកអធិការមេងវាងបាទជាអធិការខណ្ឌសានសុកធ្វើការឃាត់ខ្លួនបានជនសង្ស័យ2នាក់ធ្វើសកម្មភាពឆក់ហ្នឹងបាទឆក់ទៅលើនារីរងគ្រោះបាទបាទបាទជនសង្ស័យគាត់ធ្វើសកម្មភាពឆក់ទៅលើនារីម្នាក់ដែលជីធូលេបាទជីធូលេបាទបាទដឹកនាំកម្លាំងដោយបាទដឹកនាំកម្លាំងដោយកងអន្តរាគមន៍បាទនឹងខាងក្រុមតន់របស់លោកអធិការមេងវាងបាទខណ្ឌសានសុកគឺធ្វើការខកខ្លួនបានជនសង្ស័យក្មេង2នាក់បាទអាយុទៅតែ15ឆ្នាំទេគាត់ធ្វើការឆក់ទៅលើនារីរងគ្រោះបាទគឺបានសម្រេចតែម្ដងបាទបន្ទាប់មកគឺដួលម៉ូតូហើយក៏រត់បាទក៏ជិះរត់បាទរៀបរត់មកដល់ចំណុចការហាត់ស្ពានអាកាស5មករាគាត់ធ្វើត្រូវបានសមត្ថកិច្ចក៏កងកម្លាំងធ្វើការប្រដេញនិងចាប់បានភ្លាមផងដែរនៅក្នុងសង្កាត់ទឹកឡាទី1ខណ្ឌទួលគោកឥឡូវនេះត្រូវបានសមត្ថកិច្ចអធិការបាទខណ្ឌសែនសុកធ្វើការបង្ក្រាបហើយបាទបាទលោកមាត់បាទលោកមាត់បាទគឺកងអន្តរាគមន៍ពិសេសរបស់លោកអធិការខណ្ឌសានសុកបាទមេងវាងគឺធ្វើការបង្ក្រាបបាននៅជនសង្ស័យបាទនៅជនសង្ស័យ2នាក់ដែលធ្វើសកម្មភាពឆក់ទៅលើជនរងគ្រោះដែលជិះម៉ូតូ Today ហ្នឹងបាទ
បាទក្មេងៗមែនតែនបាទអាយុទៅតែ15បាទ15ឆ្នាំទេបាទចេញឆក់បាទចេញឆក់បាទមកពីដើរលេងបាត់បន្ទុំឃើញតំណងមកឆក់យកហ្មងបាទស្រីស្រីបាទមិនឆក់មិនលឺថាទួលផងមិនមិនបាទទួលជន់រាប់គួរបាទស្រីទៀតជីធំទេបាទបាទឃើញទេបាទក្មេងៗមែនតែនបាទអញ្ចឹងឪពុកម្ដាយគួរតែអប់រំនិងណែនាំកូនកូនកុំឲ្យភ្លើនភ្លើននៅបាទសកម្មភាពដែលបងប្អូនបានប្រព្រឹត្តបាទគួរតែធ្វើការណែនាំទៅលើបងប្អូនយុវវ័យចំនួនក្រោយទូទូចឹងបាទកុំឲ្យគាត់ធ្វើការឆក់គេចឹងបាទគឺឆក់បាទឆក់បាទហើយសមត្ថកិច្ចថាមិនមែនម្ដងទេបាទមុខដែរដែរពីរបីដងទេតែគាត់ដេញចាប់អត់បានតែថ្ងៃហ្នឹងបាទគឺសមត្ថកិច្ចគាត់បដួលម៉ូតូហ្មងបាទគាត់បដួលម៉ូតូចាំហ្មងបាទបដួលម៉ូតូហើយបើចាំបាននៅក្រុមមានកម្មវិធីអាហារទៅបាទមករាបាទ
ឥឡូវនេះបើកំពុងតែបញ្ជូនទៅអធិការខណ្ឌ40នឹងម៉ូតូនឹងភ្លេងនឹងនៅពីនេះតែធ្វើការគាត់ខ្លួនបានភ្លាមភ្លាមនៅចំណុចកាត់ហេតុបាទផ្លូវ5ស្ពាន5មករាស្ថិតនៅក្នុងសង្កាត់មណ្ឌលទីមួយខណ្ឌទូកោបាទដោយសារតែបាទជនសង្ស័យគាត់រត់ចេញពីកន្លែងកាត់ហេតុជាម៉ូតូរត់បាទទីរត់ពីផ្លូវខាងណយបាទមកដល់ផ្លូវគាត់ទៅទីបាទនេះត្រូវបានបង្ហាញថាគាត់របស់លោកគាត់បានចូលវិញបានបានបានព្រៀបព្រៀបផងដែរបញ្ជូនមកអធិការខណ្ឌហើយបាទឥឡូវនេះត្រូវបានមកយកមកចូលក្នុងអធិការខណ្ឌសែនសុខដើម្បីធ្វើការសួរនាំបន្តបាទនេះបាទធ្វើការខកខ្លួនបានហើយបាទខ្វេងៗមែនតើសូមសរសើរដល់ខាងកងអន្តរាគមន៍របស់លោកអធិការបាទមេងវាងដែលគាត់ធ្វើការខកខ្លួនបាននៅជនសង្ស័យ2នាក់បាទខ្វេងៗមែនតើទើបតែ15ឆ្នាំទេធ្វើការឆក់ទៅលើជនរងគ្រោះនៅចំណុចកាត់ហេតុបាទសាដេហុយបាទបាទក្រុមសាលាខណ្ឌសែនសុខបាទហ៎និយាយលឺមើលនួដំអាយុម៉ាន15ឆ្នាំទីកាយយ៉ាងអត់ទៅទៀតណាកាទីណាកាទី7ខែអាអូនឯនេះណាទីមួយគ្នាអាយុម៉ាន15ឈ្មោះយីណាបាទឥឡូវនេះត្រូវបញ្ជូនទៅអធិការខណ្ឌសែនសុខហើយបាទឆក់បាទទៅអាធរយុមានបាទអរគុណប្រិមត្តយុវជននេះគឺជាពរមេបាទធម្មដែលយកទទួលបានពីចំណុចកាត់ហើយនិងពីសមាជិកអរគុណច្រើនមែនតើ